្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នផ្លូវទួលខាងមុខផ្លាកសញ្ញានេះមានន័យដូចម្ដេចសម្គាល់ផ្លូវសំខាន់មានសិទ្ធិអតិភិបផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមចូលចំពោះរថយន្តប្រភេទដឹកទំនិញធំធំមានសណ្ដោងរមាក់ផ្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នខាងមុខមានផ្លូវបំបែកកែងទៅឆ្វេងនិងកែងទៅស្ដាំផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមយានជំនិះគ្រប់ប្រភេទបត់ឆ្វេងផ្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នខាងមុខអាចមានទោចក្រយានឆ្លងកាត់ផ្លាកសញ្ញានេះមានន័យដូចម្ដេចសន្តាគារឬផ្ទះសំណាក់ផ្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នផ្លូវខ្វែងខាងមុខផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមចតពីថ្ងៃទី16ដល់ថ្ងៃទី31ផ្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នខាងមុខជាចុងផ្លូវចូលមកទឹកផ្លាកសញ្ញានេះមានន័យដូចម្ដេចផ្លូវសម្រាប់តែរទេះអូទាញដោយសារធ្វើចរាចរណ៍ផ្លាកសញ្ញានេះមានន័យដូចម្ដេចចប់ផ្លូវសំខាន់មានសិទ្ធិផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមយានជំនិះគ្រប់ប្រភេទបត់ត្រឡប់ក្រោយផ្លាកសញ្ញានេះមានន័យដូចម្ដេចប្រយ័ត្នខាងមុខមានផ្លូវទឹករលកផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមរថយន្តធុនតូចដូចគ្នាទុកចន្លោះសុវត្ថិភាពតិចជាង70ម៉ែត្រផ្លាកសញ្ញានេះមានន័យដូចម្ដេចមានភេសជ្ជៈឋានផ្លាកសញ្ញានេះមានន័យដូចម្ដេចគំនិតសញ្ញាតូដាច់តាមបណ្ដោយទ្រូងផ្លូវបែងចែកទិសចរាចរណ៍ជាពីរផ្ទុយគ្នាអាចបើកបោឆ្លងកាត់ឬចែកបានផ្លាកសញ្ញានេះមានន័យដូចម្ដេចហាមចតយានជំនិះគ្រប់ប្រភេទនៅថ្ងៃគត់គូ